សាកសម័យមើលកេងសុកសុក8ម៉ោងងើបមកមុខថ្លាឡើងដូចកញ្ចក់ហ្មងឡើងលងភ្លឺហ្មងណាគេបកហ្នឹងមិនមែនបកស្បែកមុខទេគឺគេបកពពួកម៉ាស់ដែលគេបិទពីយប់ឡើងពេលដែលបកចេញមកគឺមុខថ្លាហើយភ្លឺលងខ្លាំងមែនតែនជាប្រភេទម៉ាស់ collagen ដែលជា brand Medicube ណាអ្នកនរអ្នកគ្នាស្គាល់ថាគឺជាម៉ាស៊ីនម៉ាស្សាមុខដ៏ល្បីហើយគេក៏មានជាម៉ាស់កេងណៃនៅពេលដែលបិទទៅមុខអ្នកនរអ្នកគ្នាគឺឡើងភ្លឺហើយជួយបន្តឹងស្បែកមុខខ្លាំងមែនតែនណាគេដែលគាត់ចង់បានមុខតឹងហើយពាភាពចាស់ការពារភាពជឿជ្រួញពិសេសគឺអ្នកដែលមានអាយុ20ខែឡើងគាត់អាចបិទម៉ាស់នឹងហើយទុកចោលពេញមួយយប់ពេលងើបពីគេងមកគឺមុខអ្នកនរគ្នាគឺលោងហ្មងសផាមេឌីកឈូបនឹងគឺមិនមែនមាន collagen តែជាម៉ាស់មួយនឹងឯងគឺមានឈុតជាលក្ខណៈ toner serum ហើយនិង cream ដែរណាគេដែលគាត់មានស្នាមជ្រួញដែរមិនមែនជាជ្រួញមែនតើអ្នកនរគ្នាណែហាមុខយើងខ្វះជាតិទឹកនៅពេលដែលយើងងើបមកវារៀងជ្រួញជ្រួញតិចតិចនឹងអ្នកនរគ្នាអាចលាបពួកនឹងបានត្រមគេឡងក្អូបហ្មងហើយឡងផ្ដោសំណើមខ្ពស់ខ្លាំងតែបើពួក cream វិញខ្ញុំគ្រាន់តែតេះលើដៃមានអារម្មណ៍ថាឡងទន់ល្មើយហ្មងគួរឲ្យចង់លាបខ្លាំងមែនតើអត់តន់មុខយើងអត់តន់ជ្រួញខ្លាំងអ្នកនរគ្នាអាចលាបពួកនឹងដើម្បីជួយផលិតកូឡាជែនលើស្បែកមុខពាភាពចាស់ការពារភាពជ្រួញមុខក្មេងជាងវ័យហ្មង